ទៀតហើយធំទឹក1 2 1 2 1 2 1 2 1 2 1 2ពីធំទឹកតទៅទៀតចេញរាសេចេញដើរចូលពីសង្ហៈដើរចូលពីសង្ហៈដើរចូលពីសង្ហៈ អរគុណទៅដល់ខ្មែរបវរជានិងជីមកគោរពដែលបានឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹងពលពូណាទទួលបានជាជំនះនិងក្លាយជាជាម្ចាស់ពានមាស Extreme Power Boom អមដោយទឹកប្រាក់4លានរៀលហើយអ្នកញ៉ារៀបមេថាស្ថាបនិកគឺគាត់ឧបត្ថម្ភបន្ថែម2លានរៀលទៀតឥឡូវនេះការប្រកួតគឺបានចាប់ផ្ដើមហើយអាម្ដាយពីរដៃបើកលុយរបស់សង្ហតើអាចទៅរួចអត់ឥឡូវនេះសរុំកីឡាករបង្គោលខៀវអាចចាក់ទុកមួយសិនកូនសិស្សរបស់លោកគ្រូឆ្នើម បាទលោកគ្រូឆ្នើមអាយ៉ាគាត់ជើងក្រោមមួយសិនរបស់ធីមសរុំសង្ហៈគ្រូតូចមកតាំងចិត្តធំចិត្តប្រពន្ធមេគាកញ្ចក់កដាប់ដៃរបស់ធីមសរុំធីមសរុំនេះគឺជាអតីតសត្វគុណរបស់ម៉ានីប៉ាក់ីអាវអាយយចូលទៅចូលមកជាញឹមចាក់ជង្គង់ពីគ្នាទៅវិញទៅមកដូចគ្នាបាទសូមបញ្ជាក់ថាការប្រកួតមកយកពានមាស Extreme Power Boom គឺធ្វើឡើង5ទឹកលក្ខណៈកងចេញរៀម បាទគឺខ្ញុំដើរចូលសង្ហៈគាត់ជិះក្រោមមួយសិនឌីមសរុំញាក់ទៅញាក់មកចលោទៅចលោមកអូយឌីមសរុំបីស្អាតណាស់កណ្ដាប់ដៃរបស់សង្ហៈដើរចូលវិញញាក់ទៅញាក់មកចលោទៅចលោមកទាត់មកជើងដើរចូលដើរចូលទាត់ជើងរបស់ឌីមសរុំអាយយចូលកណ្ដាប់ដៃរបស់ឌីមសរុំសង្ហៈចូលទៅចូលមកដូចគ្នាខោទៅខោមកដូចគ្នាអូយហូមួយវ៉ាវមិនធម្មតាទេបោកគួល អាមិនធម្មតាទេរឹងណាស់រឹងណាស់គូនេះអាចលោកបន្តទៀតបាទដើរចូលដើរចូលក្តាប់ដៃអូយនេះទៅរំកាតិចមែនទេចលោញាក់ទៅញាក់មកទៅវិញទៅមកដូចគ្នាអាកីឡាករទាំងពីរគឺជាកីឡាករដែលខ្ញុំស្រឡាញ់ដូចគ្នាអញ្ចឹងអ្នកណាឈ្នះក៏បានដែរអាយ៉ាបាត់ដៃបន្ថែមទៀតដួលកន្លែងនេះមួយ ដើរចូលប្រកដាប់ដាក់គ្នាទៅវិញទៅមកដូចគ្នាសង្ហាដើរចូលសង្ហាដើរចូលទីត្រឹមជ័យទុកលុកក្តាប់ដាក់កន្លែងនេះក៏លឿនណាស់ជាយាមអោបជាប់តែនអោបជាប់តែនមិនធម្មតាទេបាទគូនេះតក្រាបតក្រាបមែនតែនតក្រាបតាំងពីមុនការប្រកួតដែរចូលទៅចូលមកក្តាប់ដៃដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នា Extreme អាសង្វៀន Extreme គឺជាសង្វៀនដែលចូលមកទៅគេថាអត់មានវគ្គក្បាច់គុណទេអាព្យាយាមទៅគង់គ្រាជាប់គ្រាជាប់អោបជាប់លោកគ្រូអាចារ្យករាលោកគ្រូជីនរ៉ាបាទកំពុងតែយាយកីឡាករទាំងពីរហើយអាដើរចូលដល់ឌីមសរុបដើរចូលការតាំងឃុំអាដើរចូលដើរចូលកន្លែងនេះក្តាប់ដៃសង្ហៈអាយ៉ាគ្រូជួយមកកាន់ចង្គង់ពីក្រោយចង្គង់ចង្គង់ទៅចង្គង់មកអាលោកគ្រូជីនរ៉ាដែលជាអាញាករាលបាទគឺនិយាយហើយ អូខេដើរចូលបន្តទៀតណែណែទៅវិញទៅមកខោទៅខោមកហើយចាប់អោបជាប់ចាប់អោបជាប់បាទគូនេះមិនធម្មតាទេពេលវេលាចប់ទឹកទី1 អ្នកស្ដាំទល់ដេញចូលកាប់ចានឆ្វេងមួយជាអ្នកបដួលមកមួយនៅតែដេញចូលដេញចូលដដែលដេញចូលដដែលពីសង្ហៈទាត់កាត់មកមួយឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំលឿនមែនទេជង្គង់ទៅវិញទៅមកថែមមកមួយទៀតអូយកិច្ចផុតអូហយបាត់ញាក់សាច់ទៅត្រឿនមកគូនេះនៅតែញាក់ដល់ចូលទៅរៃស្ដាំកាប់ចានស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំមកមួយទៀតចូលក្តាប់ដៃឆ្វេងស្ដាំអូហយលឿនមែនទេអត្ថាធិប្បាយស្ទើរតែមិនទាន់បាទពេលវេលាច្រើនទេ5សិបបងប្អូនបាទនៅតែដើរចូលពីសង្ហៈកាប់ចានស្ដាំទៅទៀតហើយបោះជង្គង់កាច់មកដួលមកពីឌីក្រុមនៅតែញាក់ដើរចូលដើរចូលទៀតទៅរៃឆ្វេងទៅវិញទៀតហើយជាយកាច់មកដួលអូយបាទពេលវេលានៅសល់ច្រើនណាស់បាទ2នាទីទៀតដើរចូលໄວកែងគេសូមមកវិញដូចគ្នានៅតែដើរចូលគាត់យកក្រោមវាធំទឹកវាធំទឹកទៀតពីសង្ហៈបោះជង្គង់វាធំទឹកលោកអញ្ញាកដាញយេចេញនៅតែដើរចូលពីសង្ហៈសង្ហៈវាធំទឹកសង្ហៈវាធំទឹកទៅទៀតសង្ហៈបន្ថែមទៀតបោះជង្គង់ពីសង្ហៈបោះជង្គង់ពីសង្ហៈជង្គង់ជង្គង់ពីសង្ហៈជង្គង់សល់មកពីសរុំ គេយកទាញមកកន្លែងនេះទាញមកទៀតទាញមកទៀតអត់ធ្វើអីចាញ់ទេនៅតែញាក់ដើរចូលដដែលដើរចូលដល់រ៉ាច់ទៀតទៀតហើយកណ្ដាប់ដៃទៅទៀតហើយធំទឹក1 2 1 2 1 2 1 2 1 2 1 2ពីធំទឹកទៅទៀតចេញរាសេចេញដើរចូលពីសង្ហៈដើរចូលពីសង្ហៈដើរចូលពីសង្ហៈទៅឲ្យក្លាប់1 2 1 2ស គ្នាដូចតែញាក់ដើរចូលដើរចូលកែងមកមួយទៅចូលពីសង្ហៈអូបាយបាត់ហើយអូយបាយបាត់ហើយសង្ហៈបាយឲ្យតយកែងទៅទៀតកែងទៅទៀតកែងសមកវិញខៅស្ដាំទៅចូលខៅស្ដាំជួយស្ដាំជួយស្ដាំវាក្នុងទឹកហិចបាត់ជួយស្ដាំទៅចូលទៅចូលទៅចូលកណ្ដាប់ដៃពីសង្ហៈបដោកណ្ដាប់ដៃគ្នាមកមួយលោកអញ្ញាកណាយាយចេញជាចូលភ្នែកបាត់ទៅហើយអូហូយបាទមើលអត់ទាន់មើលអត់ទាន់ថាបែកកន្លែងណាបែកដោយសារអីបាទកណ្ដាប់ដៃឬក៏កែងអូនបែកឈាមអូហយពេលវេលានៅសល់25វិនាទីចុងក្រោយទៅហើយវាជាកាប់ចានទៅឲ្យឆ្វេងស្ដាំទៅទៀតហើយបាទបែកឈាមទៅខ្ញុំអូយទៅវិញយើងទិញចូលពីសង្ហៈគាត់យើងទៅទៅ1 2 1 2ទៅទៀតហើយចាប់ជុំជាប់ជាយើងបន្ទួលអូហូយបាទនៅកណ្ដាលចូលឈាមទៅទៅហើយបាទប្រឡាក់ទៅតិចទៅទៀតហើយពីសង្ហៈទៅទៀតហើយទៅបន្តមកវិញខៅស្ដាំបោះជង្គង់ជង្គង់ចាប់ទឹកទី ចាប់ទឹកទី2 3 អាទឹកទី3ការប្រកួតគូដណ្ដើមពានមាស Extreme Power Boom បាទរវាងកីឡាករបង្គោលក្រហមពេជ្រសង្ហៈនិងកីឡាករបង្គោលខៀវឌីមសរំបាទពានមួយអមដោយទឹកប្រាក់4លានរៀលហើយនៅក្នុងនោះអ្នកឈ្នះបែបវិជាឧបសំទឹកប្រាក់2លានរៀលអាយយម៉ាំងចាយម៉ាំងចាយកន្លែងនេះចូលហើយសង្ហៈចូលហើយម៉ាំងបែកទឹកចាយកន្លែងនេះប្រូក្តាប់ដៃគ្នាទៅវិញទៅមកជាខ្ញុំចូលក្តាប់ចាយកន្លែងនេះពេជ្រសង្ហៈនៅត្រង់អូយមកកែងកន្លែងនេះដើរចូលដើរចូលស្ងាត់ជាមដើរចូលក្តាប់ដៃទៅទៀតហើយសង្ហៈអូលោកគ្រូឆែកមើលសិន គ្រូសិន ឥឡូវទៅមើលបាទអើជូតឈាមទៅដល់អាពេជ្រសង្ហៈបាទចាំមើលសិនឲ្យលោកគ្រូពេទ្យបាទជួយទៅដល់ពេជ្រសង្ហៈតើលោកគ្រូពេទ្យអនុញ្ញាតឲ្យប្រកួតបន្តទៀតឬយ៉ាងណាអញ្ចឹងអ្នកដែលបញ្ចប់ការប្រកួតកីឡាករខ្លួនឯងលោកគ្រូអញ្ញាកដាលលោកគ្រូពេទ្យហើយអ្នកណាឲ្យទឹកក៏សិតតែជាអ្នកដែលមានសិទ្ធិបញ្ចប់ការប្រកួតបានដែរអូអត់អីទេហូឲ្យពេជ្រសង្ហៈមួយ អាដាក់ចូលអដាក់ចូលក្តាប់ដៃកន្លែងនេះគេយើងទាត់ជើងក្រោមមួយសិនឌីមត្រំថយឌីមត្រំថយសង្ហៈនៅត្រាចូលលុកក្តាប់ដៃរបស់ឌីមត្រំព្យាយាមកន្លែងនេះអោនខុតកន្លែងនេះចាប់អោបជាប់របស់ឌីមត្រំអាគ្រាជាប់គ្រាជាប់លោកគ្រូអញ្ញាកដាលលោកគ្រូជីនរាអាដាក់ចូលមកជើងកន្លែងនេះរបស់សង្ហៈតែឌីមត្រំលុកម្ដាយសងទៅវិញឥឡូវយើងជូតឈាមអាសាទៀតហើយ អអបងប្អូនសូមកម្លាំងចិត្តដល់ពេជ្រសង្ហៈមួយមកអាហើយក៏អបអរសូមកម្លាំងចិត្តដល់កីឡាករទាំងពីរមួយទៀតមកអូយបើឈប់ការប្រកួតបាត់ទៅហើយអបអរសាទរឌីមសារ៉ុមសោកស្ដាយបងប្អូនទាំងពីរដូច